ខ្ញុំលក្ខណាតែកញ្ញារ៉ែនតាមថាវីសុនវណ្ណីទឿសយហុលខឿនរ៉េតហុលខឿនរ៉តអរថាថាហុងជឿនមានកំហានម៉ែនចន្ទរិទ្ធកមលិកាហេងចត្រាតតធម្មរិទ្ធភំថាវរងហេងធម្មនានុវន្ធីហេងធម្មពលនិងពុយយុទ្ធនី Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.